ផលបន្ទុកវាដាច់ឆ្ងាយពីក្រុមទី2និង3ទេបើសិនរបស់ស្មាតបាន15ទៅទៀតបាន3ទៅទៀតមុនក៏គាត់ធ្លាប់ជាកីឡាករនៅលីកាពូលកម្ពុជាយើងដែរឆ្នះស្បែកជើងដៃទី3ដែរហើយជាវេស្លីខ្សែពីបេកបេកឬជាពុំបារាំងបាទពុំបារាំងនេះឈ្មោះជុំល្អមែនតើតម្លាក់ឲ្យមកហូលអូបបាមមីស្នូមៃខលអ្នកពីក្រោយខ្សែការពារល្អមកបាទឥរ៉ាក់ដារ៉ាប៊ីសាឌីតទេហ្នឹងបាទសត្វតែអ៊ីស្លាមហើយបាទ